កុំគិតច្រើនពេកអី នាំតែស្មុគស្មាញ រឿងណាហួសហើយ ឲ្យវាហួសទៅចុះ ហើយរឿងណាដែលមិនទាន់មកដល់ ក៏កុំបារម្ភពេកអី ប្រឹងឲ្យអស់ពីលទ្ធភាពនៅថ្ងៃនេះឲ្យហើយ ថ្ងៃស្អែក ទុកឲ្យកម្មជាអ្នកចាត់ចែងទៅចុះ បើល្អ ទទួលយកទៅ បើមិនល្អទេ ក៏ត្រូវតែហ៊ានទទួល ហើយប្រឹងប្រែងបន្តទៅទៀត ជីវិតតែងមានរឿងល្អខ្លះ មិនល្អខ្លះ ជារឿងធម្មតា គ្មានអ្នកណាជៀសផុតទេ កុំកើតទុក្ខពេកអី អន់ចិត្ត បើអន់ចិត្ត អន់បន្តិចបានហើយ រួចឆាប់បាត់ទៅ ខឹងច្រើន ក្តៅក្រហាយតែខ្លួនឯង ក្នុងជីវិតនេះ ពេលខ្លះបានដូចចិត្ត ពេលខ្លះមិនបានទេ ជារឿងធម្មតា កុំគិតថាអ្វីៗត្រូវតែបានដូចចិត្តគ្រប់រឿងឡើយ មិនអាចទេ ម្យ៉ាងទៀត រឿងណាហួសទៅហើយ ឲ្យវាហួសទៅចុះ កុំមួម៉ៅពេកអី ព្រោះបើមួម៉ៅទៅ ក៏កែអីមិនកើតដដែល តែអ្នកអាចយកវាជាមេរៀនបាន គ្រប់យ៉ាងសុទ្ធតែមានហេតុផល ត្រូវរៀនព្រមខ្លះ ត្រូវចេះទទួលស្គាល់ការពិតខ្លះ ទើបមិនសូវមានទុក្ខ អត់ធន់ រឿងណាអត់បាន អត់ខ្លះទៅ ហើយបើរឿងណាអត់មិនបានទេ ជ្រុលជាខឹងទៅហើយ ខឹងបន្តិចបានហើយ កុំគុំទុកយូរពេកអី ខឹងច្រើន កើតទុកតែខ្លួនឯង រៀនអត់ធន់ រៀនលើកលែងទោស រៀនភ្លេចរឿងមួម៉ៅទាំងឡាយ រៀនញញឹមដាក់បញ្ហា រៀនត្រេកអរចំពោះជោគជ័យរបស់អ្នកដទៃ រៀនស្រឡាញ់មនុស្សឲ្យបានគ្រប់គ្នា រៀននិយាយល្អ រៀនមានសង្ឃឹម រៀនតស៊ូ រៀនទទួលរឿងរ៉ាវទាំងឡាយ ទាំងល្អ ទាំងមិនល្អ រៀនទទួលស្គាល់ការពិត ទើបមិនសូវមានទុក្ខ ឫសគល់នៃសេចក្តីទុក្ខ បើអ្នកស្រឡាញ់ខ្លាំង ហួងហែងខ្លាំង ពេលបាត់បង់ អ្នកកើតទុក្ខក៏ខ្លាំងដែរ ការស្រឡាញ់បិទថានាំឲ្យអ្នកសប្បាយរីករាយខ្លះមែន តែវាលាយឡំដោយការហួងហែង ខ្វល់ខ្វាយ ភ័យខ្លាចការបាត់បង់ ពេលរក្សាបាន ក៏សប្បាយមួយគ្រាទៅ តែក៏ត្រូវមានរឿងស្មុគស្មាញផ្សេងទៀតចូលមកក្នុងជីវិត មិនចេះចប់មិនចេះហើយឡើយ ហើយបើការពារមិនបានទេ ក៏មួម៉ៅខ្វល់ខ្វាយក្តៅក្រហាយ រហូតអ្នកខ្លះទប់ចិត្តមិនបាន ឈានដល់ការសម្លាប់ខ្លួនទៀតក៏សឹងមាន បើអ្នកចង់ធូរស្រាលពីទុក្ខកង្វល់ អ្នកត្រូវតែរៀនកាត់បន្ថយការជាប់ជំពាក់ហួងហែង រៀនស្វែងយល់ពីការប្រែប្រួលនៃធម្មជាតិ រៀនទទួលស្គាល់ការពិតនៃជីវិត ប្រាប់ចិត្តអ្នកកុំឲ្យហួងហែងខ្លាំងពេក មិនដូច្នោះទេ អ្នកនឹងមានទុក្ខធំមិនខាន ហើយសូមកុំផ្ញើសេចក្តីសុខនៅលើរបស់ខាងក្រៅ ឬមនុស្សខាងក្រៅទាំងស្រុងពេក អ្វីៗសុទ្ធតែមានការប្រែប្រួលជាធម្មតា អ្នកមិនអាចហាមឃាត់បានទេ គួរចងចាំថា សេចក្តីទុក្ខចង្អៀតចង្អល់ក្នុងចិត្ត កើតពីការជាប់ជំពាក់ ការស្រឡាញ់ហួងហែងខ្លាំង សុខនិងទុក្ខ មានថ្ងៃមានយប់ជារឿងធម្មជាតិ មានសុខមានទុក្ខជារឿងធម្មតានៃជីវិត គ្មានអ្នកណាជៀសរួចទេ បើបានសាងកម្មល្អច្រើនពីមុនមក ក៏ជួបរឿងល្អច្រើនទៅ តែបើសាងកម្មមិនល្អច្រើនទេ ហើយថែមទាំងមួម៉ៅច្រើនទៀត ទុក្ខជាន់លើទុក្ខមិនខាន បើបានសុខ ក៏ទទួលយកទៅ តែក៏កុំអួតក្អេងក្អាងពេកអី ព្រោះអ្វីៗមិនទៀងទាត់ទេ ហើយបើជួបទុក្ខ ក៏ខាត់មិនបាន ប្រឹងដោះស្រាយទៅ ដោះឲ្យអស់ពីលទ្ធភាព ហើយញញឹមទទួលព្រមថា យើងមានលទ្ធភាពបានប៉ុណ្ណឹង ព្រោះបើមួម៉ៅទៅ ក៏គ្មានបានអីដដែល បានតែកើតទុក្ខថែម សម្អាតកាយសម្អាតចិត្ត ងូតទឹកសម្អាតកាយ គុណធម៌ទាំងឡាយសម្អាតចិត្ត ធ្វើទានលះកំណាញ់ មានមេត្តាលះកំហឹង អត់ឱនលះគំនុំ ដាក់ខ្លួនលះអួតអាង រួសរាយលះស្មុគស្មាញ ញញឹមលះទុក្ខព្រួយ ព្យាយាមលះខ្ជិល កាត់ចិត្តលះទុក្ខកង្វល់ សម្ដីល្អលះសម្ដីអាក្រក់ កតញ្ញូលះរមិលគុណ ស្មោះត្រង់លះបោកប្រាស់ រីករាយពេលគេបានលះច្រណែន រក្សាសីលលះពៀរវេរា សមាធិលះចិត្តរវើរវាយ ប្រាជ្ញាលះអវិជ្ជា ព្យាយាមលះគ្រឿងសៅហ្មងក្នុងចិត្តអ្នក ទើបជីវិតបានសុខចម្រើន សម្បូរ កន្លែងមួយៗសម្បូរណាស់អ្នកអុជឲ្យឆេះ តែមិនសូវសម្បូរអ្នកពន្លត់ទេ សម្បូរអ្នកយកមុខយកមាត់ តែមិនសូវសម្បូរអ្នកប្រឹងទេ សម្បូរអ្នកលោភលន់ចង់បានតែឯង តែមិនសូវសម្បូរអ្នកចែករំលែកទេ សម្បូរអ្នកចង់ឈ្នះ តែមិនសូវសម្បូរអ្នករួបរួមទេ សម្បូរអ្នកចាប់កំហុស តែមិនសូវសម្បូរអ្នកជួយកែលម្អទេ សម្បូរអ្នកដល់ត្រើយហើយសើចគូទដាក់ តែមិនសូវសម្បូរអ្នកដឹងគុណទេ ដរាបណាមេឈ្លោះនៅតែមាន គំនុំគំគួននិងជម្លោះនឹងនៅតែកើតមានមិនចេះចប់មិនចេះហើយឡើយ ហើយគ្មានព្រះអង្គព្រះឥន្ទណាមកជួយដោះស្រាយយើងបានទេ ដើម្បីកាត់បន្ថយជម្លោះ ម្នាក់ៗត្រូវកាត់បន្ថយមេឈ្លោះទាំងនោះចេញពីចិត្តបន្តិចម្ដងៗ រៀនយកឈ្នះកំហឹង យកឈ្នះអស្មិមានះក្នុងចិត្តអ្នកជាដំបូងសិន មុននឹងយកឈ្នះអ្នកដទៃ ឈ្លោះច្រើន បាបកម្មក៏ច្រើន អន្តរាយក៏ច្រើនដែរ មានតែសេចក្តីស្រឡាញ់ ការរាប់អាន ខន្តីអត់ធន់ ការអត់ឱនយោគយល់ ការជួយសង្គ្រោះគ្នា ទើបជាឱសថដ៏ស័ក្តិសិទ្ធិអាចព្យាបាលមេរោគឈ្លោះទាំងនោះបាន រៀនញញឹម ពេលអ្នកញញឹម ពិភពលោកនឹងញញឹមរកអ្នកវិញ តែពេលអ្នកយំ អ្នកនឹងយំតែម្នាក់ឯង អ្នកកើតមកមិនមែនដើម្បីយំសោកទេ បើមានរឿងអី ប្រឹងដោះរឿងនឹងទៅ ហើយបើដោះបានប៉ុណ្ណា យកប៉ុណ្ណឹងទៅ កុំចង់ហួសហេតុពេក អ្វីៗមិនចេះតែបានតាមចិត្តចង់រហូតទេ ជីវិតតែងមានបញ្ហាជារឿងធម្មតា មានអ្នកណាជារួចឡើយ ពេលជួបបញ្ហា អ្នកមានជម្រើសពីរ គឺយំដាក់បញ្ហា ឬញញឹមដាក់បញ្ហា អ្នករើសយកមួយណាក៏បាន ជាជម្រើសរបស់អ្នកផ្ទាល់ រៀនគិត រឿងណាគិតទៅក្តៅក្រហាយចិត្ត ឈប់គិតទៅ ទម្លាប់នឹកដល់រឿងណាដែលនាំឲ្យសប្បាយចិត្តវិញ មានរឿងអីដោះរឿងនឹងទៅ កុំស្មុគស្មាញពេក ជីវិតតែមានបញ្ហាជាធម្មតា មានអ្នកណាជៀសផុតទេ បើមានរឿងល្អ ទទួលយកទៅ បើមានរឿងមិនល្អ ក៏កុំពិបាកពេកអី ដោះស្រាយឲ្យអស់ពីលទ្ធភាពទៅ ហើយបើដោះបានប៉ុណ្ណា យកប៉ុណ្ណឹងទៅ កុំមួម៉ៅក្តៅក្រហាយពេកអី លំបាកចិត្តពេកទៅ ដោះអីមិនចេញដដែល បានតែកើតទុក្ខថែម រឿងល្អរឿងអាក្រក់ រឿងល្អរឿងអាក្រក់ អ្នកណាក៏ជួបដែរ គ្មានអ្នកណាជៀសរួចទេ គ្រាន់តែម្នាក់ម្នាក់ជួបរឿងផ្សេងគ្នា តាមសម្ពាយកម្មរៀងៗខ្លួន បើជួបរឿងល្អ ទទួលយកទៅ តែកុំមានមោទនភាពពេកអី ព្រោះអ្វីៗមិនទៀងទាត់ទេ អាចបាត់បង់ទៅវិញពេលណាក៏បាន តែបើជួបរឿងមិនល្អក៏ត្រូវតែហ៊ានទទួលហើយប្រឹងដោះស្រាយទៅដោះឲ្យអស់ពីលទ្ធភាពដែលអ្នកមានរួចញញឹមព្រមទទួលថាអ្វីដែលអ្នកគួរធ្វើអ្នកបានធ្វើរួចហើយអ្នកអាចរៀនសូត្រពីរឿងរ៉ាវទាំងឡាយនោះបានតែកុំស្ពាយរឿងនោះតាមខ្លួនយូរពេកបំភ្លេចចោលទៅព្រោះបើនឹកទៅបានត្រឹមតែក្តៅក្រហាយឥតប្រយោជន៍ទុកខួរក្បាលអ្នកគិតរឿងល្អៗវិញខួរក្បាលអ្នកមានតម្លៃណាស់កុំចូលចិត្តដើររើសសម្រាមមកដាក់ក្នុងខួរក្បាលអ្នកឡើយរឿងមិនល្អបើអ្នកចេះគិតរឿងមិនល្អក្លាយទៅជារឿងមានប្រយោជន៍ទៅវិញធ្វើខុសនាំឲ្យធ្វើត្រូវប្រពន្ធរអ៊ូនាំឲ្យចេះអត់ធន់គេមើលងាយនាំឲ្យអ្នកប្រឹងប្រែងយំអាចលាងកែវភ្នែកអ្នកឲ្យបានស្អាតឈឺអ្នកបានឈប់សម្រាកពីការងារបែកបាក់ព្រាត់ប្រាសនាំឲ្យអ្នកស្វែងយល់ពីសច្ចធម៌នៃជីវិតបើអ្នកគិតត្រូវឧបសគ្គក្លាយជាគ្រូជាកម្មជណ្ដើរជាមេរៀនបង្រៀនអ្នកឲ្យរឹងប៉ឹងជាងមុនក្នុងដំណើរទៅរកភាពជោគជ័យរឹងប៉ឹងអ្នកខ្លះទន់ជ្រាយពេកញើសេចក្តីសុខនៅលើរឿងរ៉ាវខាងក្រៅទាំងស្រុងពេលជួបរឿងល្អក៏សប្បាយស្អាកស្អាយទៅដល់ពេលជួបរឿងមិនល្អក៏កើតទុក្ខទោមនស្សទៅជាមនុស្សទន់ខ្សោយបណ្ដោយឲ្យរឿងរ៉ាវខាងក្រៅជាអ្នកកំណត់សុខទុក្ខក្នុងជីវិតពិតណាស់ថារឿងរ៉ាវខាងក្រៅមានឥទ្ធិពលលើជីវិតយើងមែនតែអ្នកត្រូវតែរឹងប៉ឹងហ៊ានប្រឈមមុខហើយប្រឹងដោះស្រាយដោយភាពស្វាហាប់និងដោយស្មារតីរឹងប៉ឹងត្រូវប្រាប់ខ្លួនឯងថាជីវិតមានទាំងល្អមានទាំងអាក្រក់មានទាំងសុខមានទាំងទុក្ខជារឿងធម្មតារៀនមានខន្តីអត់ធន់មិនតក់ក្រហល់បង្ខំពេកទេមានបញ្ញាយល់ថាអ្វីអ្វីមិនចេះតែបានតាមចង់ទេបើជួបរឿងល្អក៏ទទួលយកទៅបើជួបរឿងមិនល្អទេក៏មិនទោមនស្សអីពេកដែរយល់ថាជីវិតគឺអញ្ចឹងឯងមនុស្សរឹងប៉ឹងជាមនុស្សមិនញាប់ញ័រនឹងរឿងរ៉ាវដែលកើតឡើងក្នុងជីវិតទេមានសមត្ថភាពអាចទប់ទល់នឹងរឿងរ៉ាវទាំងនោះបានហើយធ្វើជាម្ចាស់លើជោគវាសនាជីវិតខ្លួនឯង ក្សាមាត់ អ្នកខ្លះមិនចង់ឲ្យគេនិយាយដើមខ្លួនឯងទេ តែចូលចិត្តនិយាយដើមគេ ដូចជាមិនយុត្តិធម៌សោះ រៀនរក្សាមាត់អ្នកឲ្យបានល្អ កំហុសភាគច្រើនកើតចេញពីមាត់ មុននឹងនិយាយ ទម្លាប់ឆែកមើលបេះដូងអ្នកសិន តើមានបំណងល្អឬអត់ ហើយបើវាចង់និយាយអាក្រក់ពីគេ ឆាប់ដូរប្រធានបទ ឃាត់ចិត្តអ្នកកុំឲ្យនិយាយ ហើយបើជ្រុលជានិយាយហើយ និយាយតិចបានហើយ កុំបូបាច់ច្រើនពេក ប្រយ័ត្នគេស្អប់ ហើយមានបាបទៀត បើនិយាយ រៀននិយាយល្អពីគេឲ្យបានច្រើន ហើយកុំចូលចិត្តអួតពីខ្លួនឯងពេកអី គេមិនសូវចូលចិត្តមនុស្សពូកែអួតទេ ពាក្យសម្ដីអាចជាថ្នាំទិព្វជួយសម្រាលទុក្ខអ្នកដទៃបាន តែវាក៏អាចជាអាវុធចាក់ធ្លាយពីត្រចៀកធ្លុះដល់បេះដូង ធ្វើឲ្យគេឈឺចាប់មួយជីវិតក៏បានដែរ មិនដូចគ្នា ខ្សែជីវិតមនុស្សម្នាក់ៗមិនដូចគ្នាទេ គេជួបរឿងគេ យើងជួបរឿងយើង កុំសូវប្រៀបធៀបគ្នាអី សំពាយបុណ្យមនុស្សម្នាក់ៗមិនដូចគ្នាឡើយ រៀនរីករាយជាមួយអ្វីដែលអ្នកមាន ហើយបើគេល្អជាងអ្នក អ្នកត្រូវរៀនត្រេកអរជាមួយគេទៅ ហើយរៀនសូត្រពីគេផង កុំតូចចិត្តអី ហើយក៏កុំច្រណែនអី គ្មានអីបានមកយើងផង បានតែក្តៅក្រហាយចិត្តឥតប្រយោជន៍ គេមានបុណ្យ គេប្រឹងទើបគេបាន មានក្រ អ្នកខ្លះប្រឹងដែរ តែដាក់ខុសដាក់ខុស ឡុងចុងអស់ចុងអស់ដើម រហូតដល់ជំពាក់គេវ័ណ្ឌកទៀតក៏មាន អ្នកខ្លះវិញដូចជាមិនសូវប្រឹងណាស់ណាទេ តែហាក់ដូចជាចេះតែកាក់កប ដាក់ចុះដុះឡើងរហូត ទ្រព្យសម្បត្តិអាចកើតពីភាពវៃឆ្លាត ការតស៊ូប្រឹងប្រែង ការមានទំនាក់ទំនងល្អ គ្រួសារមានអំណោយផល សមនឹងបុណ្យពីអតីតមក បើខ្ជិលប្រកាសណាស់ថាមិនមានទេ ហើយបើអត់បុណ្យទៀត ប្រឹងប៉ុណ្ណាក៏ទៅមុខមិនរួចដែរ អតីតកម្មនាំឲ្យរកស៊ីខាត ក្រទ្រព្យសម្បត្តិមានដូចជា ធ្លាប់បោកប្រាស់គេ ថាឲ្យច្រើនហើយស្រាប់តែឲ្យតិចទៅវិញ សន្យាថាឲ្យបែរជាមិនឲ្យវិញ កឹបកេងប្រវ័ញ្ចគេ កំណាញ់ មិនចិញ្ចឹមម៉ែឪជាដើម បើអ្នកណាធ្លាប់ធ្វើកម្មទាំងនេះពីមុនមក ទោះបីខំរកប៉ុណ្ណា ក៏រកមិនសូវឡើងដែរ ពេលណាកម្មឲ្យផលអស់ហើយ ទើបបានប្រសើរឡើងវិញ ទោះជាយ៉ាងណា អ្នកត្រូវតែប្រឹងឲ្យអស់ពីលទ្ធភាព មានក្រតាមបុណ្យរបស់យើងទៅ កុំតូចចិត្តអី ហើយកុំប្រៀបធៀបជាមួយគេ នាំតែកើតទុក្ខទេ តែយើងអាចរៀនសូត្រពីគេបានខ្លះដែរ វាសនាមនុស្សមិនដូចគ្នាទេ បើជាតិនេះខ្សត់ អ្នកត្រូវតែប្រឹងរក ហើយធ្វើទានខ្លះផង ចិញ្ចឹមម៉ែឪ ជួយសង្គ្រោះអ្នកក្រលំបាក ចែករំលែកសេចក្តីសុខដល់អ្នកដទៃ ព្យាយាមវិចសំពាយបុណ្យថ្មីឲ្យបានច្រើន ជាតិណាណាមិនសូវខ្សត់ឡើយ ភ័យ រឿងខ្លះមិនធំទេ តែដល់ពេលភ័យពេក គិតច្រើនពេក តាំងអង្គុយស្រមើស្រមៃ បង្កើតរឿងថែម នាំឲ្យរឿងតូចក្លាយជារឿងធំ ហើយដេកកើតទុក្ខបណ្ដោយ សុខទុក្ខភាគច្រើនស្ថិតនៅលើចិត្តអ្នក បើចិត្តអ្នកឆាប់តក់ស្លុតខ្លាំង អ្នកកើតទុក្ខក៏ខ្លាំងដែរ ជីវិតតែងជួបបញ្ហាជារឿងធម្មតា គ្មាននរណាជៀសរួចទេ បើជួបប្រឹងដោះទៅ ហើយបើដោះបានប៉ុណ្ណា ក៏ព្រមតាមប៉ុណ្ណឹងទៅ ស្លន់ស្លោពេក ដោះអីមិនចេញដដែល បានតែកើតទុក្ខថែម អ្នកត្រូវតាំងចិត្តឲ្យមាំ ត្រូវហ៊ានប្រឈមមុខនឹងបញ្ហា កុំរារែកឡើយ ជីវិតនេះតម្រូវឲ្យអ្នកចេះទ្រាំ ព្រួយចិត្ត បើរឿងអាចដោះស្រាយបាន គ្មានអ្វីត្រូវបារម្ភទេ ប្រឹងដោះទៅ តែបើប្រឹងដោះហើយ នៅតែដោះមិនបានទៀត ក៏គ្មានអ្វីត្រូវព្រួយដែរ ព្រោះបើព្រួយពេកទៅ រឿងនៅតែដោះមិនកើត ចិត្តក៏រឹតតែពិបាកថែម អ្វីអ្វីមិនចេះតែបានតាមចិត្តចង់រហូតទេ រៀនព្រមខ្លះ រៀនលះខ្លះ រៀនញញឹមទទួលយកការពិតខ្លះ ទើបមិនសូវកើតទុក្ខខ្លាំង ពេលអ្នកមានទុក្ខ ពេលមានទុក្ខ កុំភ្លេចធម៌ ព្រោះធម៌ជួយអ្នកឲ្យមានស្មារតីរឹងប៉ឹង ហ៊ានទទួលស្គាល់ការពិតនៃជីវិត ពេលជួបរឿងល្អ មិនត្រូវមានមោទនភាពពេកទេ កុំសប្បាយជ្រុលពេក ព្រោះអ្វីៗមិនទៀងទាត់ឡើយ ហើយពេលជួបរឿងមិនល្អ ក៏កុំតក់ស្លុតពេកអី ព្រោះជីវិតគឺអញ្ចឹងឯង ពេលខ្លះបានសុខ ពេលខ្លះបានទុក្ខជារឿងធម្មតា គ្មានអ្នកណាជៀសរួចទេ ទម្លាប់ប្រាប់ចិត្តអ្នកឲ្យហ៊ានប្រឈមមុខចំពោះការពិត ហើយប្រឹងរស់បន្តទៅទៀត រៀនកាយកប់អតីតកាលទាំងឡាយ ប្រឹងសាងល្អក្នុងបច្ចុប្បន្នឲ្យបានច្រើន រួចបន្តដំណើរទៅថ្ងៃស្អែកដោយភាពរឹងប៉ឹង កម្មអាក្រក់បានឲ្យផលអ្នករួចហើយ អ្នកបានធូរស្បើយពីកម្មនោះខ្លះហើយដែរ ចូលប្រឹងសាងកម្មល្អថ្មីបន្ថែមកុំសូវដេកកើតទុក្ខជាមួយរឿងអតីតកាលពេកអីរៀនដោះលែងខ្លួនអ្នកឲ្យមានសេរីភាពរៀនប្រមូលរឿងល្អៗទុកក្នុងខួរក្បាលអ្នករៀនផ្ដល់សេចក្តីស្រឡាញ់ដល់ខ្លួនអ្នកឲ្យបានច្រើនអ្នកនឹងបានធូរស្បើយពីទុក្ខកង្វល់មិនខាន ពេលមិនបានអីដូចចិត្តកុំអាលខឹងភ្លាមកុំឆាប់លោឡាពេកកុំអាលសម្រេចចិត្តភ្លាមអីព្រោះភាគច្រើនពេលខឹងនិយាយច្រើនភ្លាត់សម្រេចចិត្តច្រើនខុសនាំឲ្យស្ដាយក្រោយសួររកហេតុផលសិនកុំកាត់ស្មានលឿនពេកបើគ្នាខុសណែនាំគ្នាទៅខុសត្រូវយ៉ាងណាធ្វើតាមច្បាប់ទម្លាប់ទៅមិនចាំបាច់បញ្ចេញកំហឹងបញ្ចេញមុខយៈទេធ្វើមេគេត្រូវចេះអត់ធន់កុំឆាប់ឆេវឆាវពេកខាងច្រើនគេមិនចូលចិត្តឡើយ ពូជមានពូជក្រអ្នកខ្លះកំណាញ់ពេកសឹងតែមិនហ៊ានបរិភោគខ្លួនឯងខ្លាចអស់ខ្លាចបាត់ភ័យបារម្ភពេកជួនកាលទ្រព្យរបស់ទាំងនោះត្រូវបាត់បង់ទៅទាំងដែលមិនទាន់បានប្រើក៏មានឬក៏ខ្លួនត្រូវស្លាប់ចោលទ្រព្យទាំងនោះទៅក៏មានអ្នកមានទ្រព្យហើយកំណាញ់មកពីជាតិមុនធ្វើបុណ្យហើយស្ដាយក្រោយចិត្តមិនដាច់ស្រឡះមិនមែនឲ្យខ្ជះខ្ជាយទេតែក៏កុំកំណាញ់ពេកដែរកំណាញ់ពេកទៅរកស៊ីមិនឡើងទេគេមិនចូលចិត្តមិនចង់រាប់រកឡើយប្រឹងរកទ្រព្យមកដើម្បីប្រើតែត្រូវប្រើឲ្យត្រូវខ្ទង់ហើយធ្វើបុណ្យខ្លះផងស្លាប់ទៅយកអីទៅមិនរួចទេយកទ្រព្យទាំងនោះមកចិញ្ចឹមគ្រួសារធ្វើទានសាងសាលាជួយមនុស្សដែលជួបការលំបាកបរិច្ចាគតាមលទ្ធភាពដែលខ្លួនមានការធ្វើទានឈ្មោះថាបានជួយសង្គ្រោះអ្នកដទៃផងអ្នកបានសប្បាយចិត្តផងបានបុណ្យផងបានដាំពូជជាអ្នកមានផងការធ្វើទានដូចព្រោះស្រូវនៅក្នុងស្រែអញ្ចឹងឯងមើលទៅអស់ស្រូវពូជមែនតែបានផលមកវិញច្រើនពូជនិងផ្លែបើអ្នកដាំស្វាយអ្នកនឹងបានផ្លែស្វាយបើអ្នកបាំងឆ័ត្រអ្នកនឹងបានត្រជាក់បើអ្នកមួម៉ៅច្រើនអ្នកនឹងមានទុក្ខច្រើនបើអ្នកចិត្តត្រជាក់ចិត្តល្អអ្នកនឹងបានសុខច្រើនអ្នកដាំពូជណា នឹងបានផលនោះត្រឡប់មកវិញបុគ្គលសាងកម្មណានឹងទទួលបានផលនៃកម្មនោះត្រឡប់មកវិញមិនខានអំពើល្អតែងតាមបីបាច់ថែរក្សាមនុស្សល្អអំពើអាក្រក់នឹងតាមលងបន្លាចមនុស្សអាក្រក់ដូចស្រមោលអន្ទោលតាមប្រាណត្បិតថាពេលខ្លះអំពើអាក្រក់មិនទាន់ឲ្យផលភ្លាមក៏ដោយក៏គង់នឹងមានថ្ងៃណាមួយបាបតាមទាន់មិនខានសូមកុំមើលងាយបាបឡើយបើអ្នកព្រោះស្រូវក្នុងថ្ងៃនេះអ្នកមិនអាចទៅច្រូតក្នុងថ្ងៃស្អែកឡើយកម្មល្អកម្មអាក្រក់នឹងផ្ដល់ផលឲ្យតាមកាលដ៏សមគួរទឹកចិត្តល្អការសង្គ្រោះការអាណិតអាសូរមេត្តាករុណាជាមាគ៌ានាំមកនូវសេចក្តីសុខដល់សត្វសត្វសូមឲ្យអំពើអាក្រក់ទាំងឡាយបានរសាត់ឆ្ងាយបាត់ពីសន្តានចិត្តរបស់មនុស្សលោកគ្រប់គ្នាសូមឲ្យមនុស្សលោកគ្រប់គ្នាបានជួបប្រសពតែសេចក្តីសុខតែម្យ៉ាងផ្ញើសុខនៅអ្នកដទៃកុំផ្ញើសេចក្តីសុខរបស់អ្នកលើរបស់ខាងក្រៅទាំងស្រុងពេកអ្នកដទៃមិនចេះតែធ្វើល្អដាក់អ្នករហូតទេហើយទ្រព្យសម្បត្តិក៏មិនអាចធានាសេចក្តីសុខទាំងស្រុងឲ្យអ្នកបានឡើយប្រឹងរកទ្រព្យសម្បត្តិខាងក្រៅចុះតែកុំភ្លេចប្រឹងរកទ្រព្យសម្បត្តិខាងក្នុងខ្លះផងរៀនស្ដាប់ធម៌ចម្រើនបញ្ញាមានខន្តីអត់ធន់មានមេត្តាករុណាជួយសង្គ្រោះសពសត្វដោយចិត្តអនុគ្រោះធ្វើទានរក្សាសិលមានសតិបញ្ញាស្មារតីរឹងប៉ឹងមានចិត្តឧបេក្ខាហ៊ានទទួលយកការពិតនៃជីវិតបើជួបរឿងល្អក៏ហ៊ានទទួលបើជួបរឿងមិនល្អក៏ហ៊ានប្រឈមជីវិតគឺត្រូវតែចឹងឯងរបស់ខាងក្រៅមិនទៀងទាត់ទេតែងប្រែប្រួលទៅវិញជាធម្មតាតែគុណធម៌ក្នុងចិត្តអ្នកជួយអ្នកឲ្យបានសុខរហូតប្រឈមមុខនឹងបញ្ហាអ្នកណាក៏មានបញ្ហាដែរតិចច្រើនតាមកម្មរៀងខ្លួនអ្នកមានបាបច្រើនជួបបញ្ហាក៏ច្រើនហើយបើមិនចេះអប់រំចិត្តទៀតបញ្ហាក៏កាន់តែស្មុគស្មាញចិត្តក៏កាន់តែតានតឹងជីវិតគ្មានសេចក្តីសុខឡើយហើយបើទន់ជ្រាយយំយែកស្រែកទួញប្រាប់គេទៀតក៏គ្មានបានប្រយោជន៍អីបានតែគេអាណិតឬក៏ជួយបន្តិចបន្តួចប៉ុណ្ណឹងអ្នកណាក៏មានបញ្ហាដែររត់ទៅដល់ណាក៏មានបញ្ហាដែរសម័យណាក៏មានបញ្ហាដែរអ្នកក្រក៏មានបញ្ហាអ្នកមានក៏មានបញ្ហាម្នាក់ម្នាក់សុទ្ធតែមានរឿងរៀងខ្លួនមិនមែនមានតែយើងទេ បើជួបហើយដោះទៅជួបច្រើនដោះច្រើនជួបតិចដោះតិចហើយកុំចាំបាច់ប្រៀបធៀបជាមួយគេជាមួយឯងអីគ្មានបានប្រយោជន៍ទេគេជួបរឿងគេយើងជួបរឿងយើងដំណើរជីវិតម្នាក់ម្នាក់ផ្សេងគ្នាសម្ពាយកម្មក៏ផ្សេងគ្នាដែរហើយបើដោះបានប៉ុណ្ណាក៏ព្រមតាមប៉ុណ្ណឹងទៅគ្មានអ្នកណាដោះបានគ្រប់រឿងទេតែអ្នកមិនអាចរត់ចោលការទទួលខុសត្រូវឡើយអ្នកត្រូវតែស្វាហាប់ហ៊ានប្រឈមមុខចំពោះការពិតប្រឹងប្រែងដោះស្រាយបើខុសទទួលថាខុសបើត្រូវទទួលថាត្រូវហើយប្រឹងប្រែងកែប្រែនិងធ្វើដំណើរបន្តទៅមុខទៀតធ្វើដំណើររហូតដល់ទីបញ្ចប់ជីវិតតែងមានបញ្ហាអញ្ចឹងឯងគ្មានអ្នកណាជៀសរួចទេបើមិនចង់មានបញ្ហាទាល់តែបំពេញបារមីចម្រើនបញ្ញាឲ្យលែងមានជាតិកំណើតបន្តទៅទៀតបានត្រាស់ដឹងនៅព្រះនិព្វានទើបលែងមានទុក្ខលែងមានបញ្ហាទាំងពួងបើអ្នកបាត់បង់អ្វីអ្វីគ្រប់យ៉ាងកុំអាលអស់សង្ឃឹមអីអ្នកនៅសល់ថ្ងៃនេះនិងថ្ងៃស្អែកសម្រាប់សាងជីវិតថ្មីរឿងកន្លងផុតទៅហើយកុំស្ដាយវាអីស្ដាយទៅត្រឡប់ទៅកែអ្វីមិនកើតដដែលកប់វាចោលទៅអនាគតភ្លឺស្វាងកំពុងរង់ចាំអ្នកបើអ្នកចាប់ផ្ដើមពីថ្ងៃនេះទៅហើយកុំខ្មាស់កុំអៀនកុំទួនជ្រាយកុំខ្លាចគេថាអីត្រូវប្រឹងធ្វើឲ្យអស់ពីចិត្តពីថ្លើមឲ្យដូចជាឈូកដុះចេញពីបឹងភក់ជីវិតជួបបញ្ហាលំបាកតែអ្នកត្រូវតែប្រឹងប្រែងរហូតបានទទួលជោគជ័យជីវិតរឹងមាំដោយសារការជួបប្រទះនៅឧបសគ្គហើយឆ្លងកាត់នៅឧបសគ្គទាំងនោះបានបើចង់បានសុខទាល់តែទម្លាប់គិតរឿងល្អនិយាយរឿងល្អរំលឹករឿងល្អមើលមនុស្សផ្នែកខាងល្អរៀនលើកលែងទោសមានចិត្តសន្តោសប្រណីស្រឡាញ់សពសត្វទាំងអស់មិនច្រណែនមិនសូវខឹងគុំគួនខ្លាំងមិនស្មុគស្មាញពេកកុំស្ដាយក្រោយកុំព្រួយបារម្ភពេកកុំហួងហែងខ្លាំងពេកកុំសូវមើលរឿងក្តៅក្រហាយកុំសូវអានព័ត៌មានអាក្រក់ៗពេកកុំលូបលួនពេកកុំប្រកាន់ខ្លួនពេកកុំធ្វើការងារហួសកំណត់កុំចូលចិត្តនិយាយដើមគេគេងឲ្យបានគ្រប់គ្រាន់ហូបអាហារឲ្យបានល្អហាត់ប្រាណ ហ៊ានទទួលស្គាល់ការពិត ស្ដាប់ធម៌ ធ្វើសមាធិ ទម្លាប់ប្រមូលរឿងល្អៗចូលក្នុងជីវិតអ្នក អ្នកនឹងបានសុខច្រើន។ បួងសួង មុនពេលត្រាស់ដឹង ព្រះពុទ្ធចំណាយពេលអស់ ៦ ឆ្នាំ ដាច់បាយដាច់ទឹក តស៊ូព្យាយាមសឹងតែអស់ជីវិត ដើម្បីសម្រេចគោលបំណងរបស់ព្រះអង្គ គឺការត្រាស់ដឹង ព្រះអង្គមានសេចក្តីប្រាថ្នា មានការតាំងចិត្តខ្ពស់ មិនរាថយ មិនអស់សង្ឃឹមឡើយ ការត្រាស់ដឹងរបស់ព្រះអង្គ មិនមែនបានដោយការបន់ស្រន់ សុំអង្វរពីអ្នកណាឡើយ គឺបានដោយកម្លាំងញើសឈាមរបស់ព្រះអង្គផ្ទាល់ មើលខ្លួនយើងវិញម្ដង ពេលទៅវត្តម្ដងៗ អ្នកខ្លះនាំគ្នាបន់ស្រន់សុំព្រះឲ្យជួយនេះជួយនោះ មាត់ជីបអូចជីបអូច មិនដឹងសុំអីខ្លះទេ ព្រះមានអ្វីនឹងឲ្យយើងទៅ បើព្រះអង្គបរិនិព្វានបាត់ទៅហើយនឹង មានសល់ព្រលឹងវិញ្ញាណអ្វីមកទទួលសំណើពីអ្នកទេ ព្រះពុទ្ធរូបគេសាងឡើងដើម្បីរំលឹកដល់គុណរបស់មហាបុរសម្នាក់ ដែលមានបញ្ញាញាណខ្ពង់ខ្ពស់ បានជួយណែនាំមនុស្សឲ្យរួចផុតពីទុក្ខកង្វល់ទាំងឡាយ មិនមែនសម្រាប់ឲ្យយើងទៅបន់ស្រន់សុំនេះសុំនោះទេ បើព្រះពុទ្ធគង់នៅ ព្រះអង្គនឹងស្ដីបន្ទោសអ្នកមិនខាន រីឯការថ្វាយបង្គំរបស់អ្នក គឺជាការសម្ដែងគោរពដឹងគុណចំពោះព្រះអង្គ អ្នកបានបុណ្យត្រង់ចិត្តជ្រះថ្លាចំពោះគុណរបស់ព្រះពុទ្ធ ព្រះពុទ្ធជាអ្នកបង្ហាញផ្លូវទៅកាន់សេចក្តីសុខ មិនមែនជារោងចក្រផលិតសុខឲ្យអ្នកមកសុំទេ បាក់ទឹកចិត្ត ពេលជួបបញ្ហាច្រើនពេក ពេលបាត់បង់មនុស្សជាទីស្រឡាញ់ ឬសង្ឃឹមខ្លាំងហើយបែរជាខកបំណងទៅវិញ ឬឈឺយូរពេក ឬប្រឡងធ្លាក់ជាដើម ធ្វើឲ្យអ្នកខ្លះស្លុតចិត្តខ្លាំង បាត់បង់ស្មារតី គិតអីលែងចេញ បែរជាស្រងូតស្រងាត់ អស់កម្លាំង លែងចង់ធ្វើអី អស់សង្ឃឹម រហូតដល់អ្នកខ្លះលែងចង់បន្តដំណើរទៅមុខទៀតក៏មាន មូលហេតុចម្បងនៃជំងឺបាក់ទឹកចិត្ត គឺការមិនព្រមទទួលស្គាល់ការពិតដែលកើតឡើង ចង់ឲ្យរឿងបានដូចចិត្តគិត ចង់ឲ្យអ្វីៗល្អដូចដើម ដែលសុទ្ធតែជារឿងមិនអាចទៅរួច ហើយបើបណ្ដែតបណ្ដោយឲ្យចិត្តបន្តក្រៀមក្រំយូរៗទៅ ចិត្តអ្នកនឹងកាន់តែដុនដាបទៅដុនដាបទៅមិនខាន ប្រហែលជាដល់ពេលដែលអ្នកត្រូវសម្រាកពីការងារខ្លះ បន្ថយសម្ពាធខ្លះ មានពេលសម្រាកឲ្យបានគ្រប់គ្រាន់ ហូបឲ្យបានត្រឹមត្រូវ គេងឲ្យសមល្មម បើអម្រែកធ្ងន់ពេក អ្នកត្រូវចោលរបស់មិនសំខាន់ចេញខ្លះទើបបានស្រាលខ្លួនហើយធ្វើដំណើរបានឆ្ងាយយ៉ាងណាមិញបើចង់ឲ្យចិត្តបានធូរស្រាលអ្នកត្រូវតែបោះចោលរឿងខ្លះដែលមិនសំខាន់ចេញពីចិត្តរៀនដោះលែងខ្លួនអ្នកពីអតីតកាលរឿងណាហួសហើយឲ្យវាហួសទៅចុះកុំសូវក្រឡេកមើលវាច្រើនពេកមានស្មារតីទាញចិត្តឲ្យមកគិតរឿងល្អៗរឿងបច្ចុប្បន្នរឿងដែលត្រូវធ្វើពេលនេះរឿងចាស់ឲ្យវាចប់ទៅចុះខ្មោចកប់ហើយកុំគោះមកហាត់អីអ្នកអាចចាប់ផ្ដើមសារជាថ្មីគ្មានអ្វីត្រូវស្ដាយហើយក៏គ្មានអ្វីត្រូវខ្មាស់អៀនដែរហើយកុំសូវខ្វល់ខ្វាយនឹងពាក្យសម្ដីគេច្រើនពេកអ្នកជាអ្នកទទួលខុសត្រូវលើជីវិតអ្នកអនាគតនឹងអាចប្រសើរបើអ្នកប្រឹងប្រែងក្នុងថ្ងៃនេះសូមផ្ដាំដល់អ្នកមានវិបត្តិទាំងឡាយថាបើខូចចិត្តហាមហូបគ្រឿងស្រវឹងឬប្រើគ្រឿងញៀនវាជួយរុញអ្នកឲ្យធ្លាក់ទៅកាន់តែជ្រៅរហូតហៅលែងលឺធ្វើឲ្យហើយបើត្រូវធ្វើអីត្រូវធ្វើឲ្យហើយកុំចាំថ្ងៃស្អែកអ្នកទុកការងារចោលមិនជោគជ័យក្នុងជីវិតទេប្រឹងរៀនយកចំណេះប្រឹងរងទ្រព្យចិញ្ចឹមជីវិតប្រឹងសាងល្អទុកជាកំណប់បុណ្យធ្វើល្អថ្ងៃនេះឲ្យហើយកុំចាំថ្ងៃស្អែកព្រោះថាជីវិតមិនទៀងទេមិនដឹងថារស់បានប៉ុន្មានឡើយមានអ្នកស្លាប់ពីក្មេងច្រើនណាស់ទាំងដែលមិនបានធ្វើបុណ្យអ្វីសោះទាន់មានជីវិតនៅត្រូវចេះធ្វើទានរក្សាសីលគោរពមេដាបិតាស្ដាប់ធម៌អាចម្រើនបញ្ញាអ្នកនឹងបានសុខទាំងក្នុងបច្ចុប្បន្នទាំងក្នុងបរលោកទុកច្រើនបើអ្នកស្រឡាញ់ខ្លាំងហួងហែងខ្លាំងពេលបាត់បង់ទុកក៏ខ្លាំងដែរម្យ៉ាងទៀតបើអ្នកចង់បានច្រើនឬក៏សង្ឃឹមខ្លាំងពេកពេលមិនបានដូចចិត្តទុកក៏ច្រើនដែរដើម្បីកាត់បន្ថយសេចក្តីទុក្ខអ្នកត្រូវតែរៀនកាត់បន្ថយការប្រកាន់ហួងហែងខ្លះគេមិនចេះតែធ្វើត្រូវចិត្តយើងរហូតទេអ្វីៗមិនចេះតែបានដូចចិត្តចង់រហូតឡើយត្រូវដឹងថាក្នុងជីវិតនេះពេលខ្លះបានដូចបំណងពេលខ្លះមិនបានដូចបំណងជារឿងធម្មតាហើយបើស្រឡាញ់ក៏ស្រឡាញ់ចុះតែកុំភ្លេចថាអ្វីៗនឹងត្រូវប្រែប្រួលជាធម្មតាថ្ងៃនេះជួបថ្ងៃស្អែកអាចព្រាត់គ្មាននរណាខាត់បានឡើយកុំហួងហែងពេកអីម្យ៉ាងទៀតបើសង្ឃឹមក៏សង្ឃឹមចុះ ហើយប្រឹងឲ្យអស់ពីសមត្ថភាពទៅ តែបើលទ្ធផលបានយ៉ាងណាក៏ត្រូវតែហ៊ានទទួលត្រូវតែហ៊ានប្រឈមកុំមួម៉ៅពេកអីបើខុសកែទៅកុំស្មុគពេកជីវិតគឺចឹងឯងទីពឹងពឹងចំណេះដើម្បីរកទ្រព្យពឹងទ្រព្យដើម្បីចិញ្ចឹមជីវិតពឹងគ្រួសារដើម្បីបានភាពកក់ក្ដៅពឹងកល្យាណមិត្តដើម្បីរកផ្លូវត្រូវពឹងមេត្តាដើម្បីលះកំហឹងពឹងសិលដើម្បីលះកម្មពៀរវេរាពឹងទានដើម្បីលះចិត្តកំណាញ់ពឹងសមាធិដើម្បីលះចិត្តរវើរវាយពឹងសតិដើម្បីលះភ្លេចភ្លាំងពឹងភាពស្រស់ស្រាយដើម្បីលះភាពសៅហ្មងពឹងបញ្ញាដើម្បីលះអវិជ្ជាពឹងធម៌ដើម្បីឲ្យត្រជាក់ចិត្តពឹងព្រះសម្មាសម្ពុទ្ធដើម្បីបង្ហាញផ្លូវទៅកាន់ទីរំលត់ទុក្ខជីវិតនេះត្រូវការទាំងសម្បត្តិខាងក្រៅទាំងសម្បត្តិខាងក្នុងទើបបានសេចក្តីសុខច្រើនឆ្លោះគ្នាងាយបំផុតរឿងឆ្លោះគ្នាអ្នកណាក៏ចេះឆ្លោះដែរពេលណាក៏អាចឆ្លោះបានដែរហើយកន្លែងណាក៏ឆ្លោះគ្នាកើតដែរនៅផ្ទះនៅសាលានៅកន្លែងធ្វើការនៅវត្តអារាមសុទ្ធតែអាចឆ្លោះគ្នាបានទាំងអស់កន្លែងមួយមួយសម្បូរណាស់អ្នកអុចតែមិនសូវសម្បូរអ្នកពន្លត់ទេសម្បូរអ្នកចង់ឈ្នះតែមិនសូវសម្បូរអ្នកចង់រួបរួមទេសម្បូរអ្នកខ្លាំងតែឯងតែមិនសូវសម្បូរអ្នកប្រមូលអ្នកខ្លាំងទេសម្បូរអ្នកចាប់កំហុសតែមិនសូវសម្បូរអ្នកកែលម្អទេសម្បូរអ្នកដល់ត្រើយហើយសើចគូទដាក់តែមិនសូវសម្បូរអ្នកដឹងគុណទេដរាបណានៅតែមានមេរោគឆ្លោះក្នុងចិត្តចំនួននឹងនៅតែកើតជាបន្តបន្ទាប់មិនចេះចប់មិនចេះហើយឡើយពេលឆ្លោះគ្នាម្នាក់ម្នាក់តាមចាប់កំហុសគ្នាទៅវិញទៅមកហើយលើកយកមកវាយប្រហារគ្នាចង់ឈ្នះចង់ចាញ់គ្នារកទីបំផុតមិនបានឡើយហើយបញ្ហាទាំងនោះគ្មានព្រះអង្គព្រះឥន្ទណាមកជួយដោះស្រាយយើងបានឡើយបើយើងមិនប្រឹងដោះស្រាយដោយខ្លួនឯងហើយអ្នកដែលចាប់ផ្ដើមមុនគេគឺខ្លួនអ្នកអ្នកត្រូវតែរៀនគ្រប់គ្រងចិត្តខ្លួនឯងរៀនកាត់បន្ថយកំហឹងរៀនបង្រួបបង្រួមគ្នារៀនឲ្យតម្លៃគ្នារៀនកាត់ចិត្តមានះរៀនស្រឡាញ់រាប់អានគ្នាអត់ឱនគ្នាទៅវិញទៅមករៀនចែករំលែករៀនធ្វើជាអ្នកដោះកុំធ្វើជាអ្នកអុចបន្ថែមហើយកុំសូវចាប់កំហុសគ្នាអីនោះបញ្ហានឹងបានធូរស្រាលការរាប់អានគ្នានឹងបានកើតឡើងការងារនឹងបានរីកចម្រើនទៅមុខមិនខាន កុំចូលចិត្តនិយាយដើមគ្នា កុំប៉ិនចាប់កំហុសគ្នាពេក កុំច្រណែនគ្នា កុំគុំគួនគ្នាអី កុំផ្អែមនៅតែនឹងមុខ កុំសូវមានលេសច្រើនពេក កុំបែងជើងគ្នា កុំយកមុខតែឯង កុំចូលចិត្តទម្លាក់កំហុសដាក់គេ កុំនិយាយច្រើនជាងធ្វើ កុំចូលចិត្តបន្ទោសគេពេក បើអ្នកចូលចិត្តស្វែងរកកំហុសគេ អ្នកពិតជាអាចរកបានច្រើនណាស់ ព្រោះនរណាក៏មានកំហុសដែរ ចង់បានទំនាក់ទំនងល្អ កុំមើលខាងផ្នែកអាក្រក់របស់គេច្រើនពេក រៀនភ្លេចខ្លះ រៀនលើកលែងទោសខ្លះ ទើបមិនសូវមានរឿង ចិត្តអន្ទះសា ចិត្តអន្ទះសាខ្លាំង ព្រោះចង់ឲ្យបានដូចចិត្តភ្លាមភ្លាម ហើយមិនបានដូចគិត ចិត្តក៏ក្លាយទៅជាឆ្លេឆ្លា រសាប់រសល់ ច្របូកច្របល់នៅមិនសុខ ចិត្តអន្ទះសាភាគច្រើន កើតឡើងពេលស្ទះចរាចរណ៍ ពេលរង់ចាំគេ ការងារប្រញាប់ ជិតដល់ពេលកំណត់ជាដើម ដល់តែប្រញាប់ប្រញាប់ពេកទៅ បែរទៅជាចាប់ខុសចាប់ខុសទៅវិញក៏មាន អ្នកគួរដាស់តឿនខ្លួនឯងរឿយរឿយថា អ្នកមិនអាចបង្ខំពងមាន់ឲ្យវាញាស់មុនពេលវាត្រូវញាស់បានឡើយ អ្នកមិនអាចបង្ខំរឿងឲ្យត្រូវតាមចិត្តអ្នកគ្រប់ពេលឡើយ ត្រូវតែរៀនទទួលស្គាល់ការពិត បើមិនដូច្នោះទេ អ្នកនឹងតក់ក្រហល់ខ្វល់ខ្វាយចិត្តមិនខាន អ្នកខ្លាំងគឺជាអ្នកដែលពូកែទ្រាំ ពេលរង់ចាំអ្វីមួយ អ្នកអាចអានសៀវភៅ ស្ដាប់ព័ត៌មាន ស្ដាប់ធម៌ ចម្រើនស្មារតី ឬមើលអ្វីដែលមានប្រយោជន៍ ឬក៏និយាយជាមួយអ្នកនៅក្បែរអ្នក ក៏ជាវិធីអាចកាត់បន្ថយភាពតានតឹងបានខ្លះដែរ ហើយបើគេទម្លាប់យឺត អ្នកនៅតែអាចស្ដីប្រដៅណែនាំបាន តែក៏កុំនិយាយទាំងមួម៉ៅអី មិនសូវបានប្រយោជន៍ទេ ត្រូវចាំថា អ្វីអ្វីមិនចេះតែបានតាមចិត្តរហូតទេ អ្នកត្រូវតែរៀនសម្របខ្លួនតាមរឿង អ្នកមិនអាចបង្ខំរឿងឲ្យស្របតាមអ្នករហូតបានឡើយ កំណាញ់ អ្នកខ្លះមិនមែនត្រឹមតែកំណាញ់ទ្រព្យទេ កំណាញ់ទាំងចំណេះ កំណាញ់ទាំងមុខមាត់ កំណាញ់ទាំងរូបសម្បត្តិ កំណាញ់សព កំណាញ់គ្រប់ មនុស្សកំណាញ់ច្រើន ចូលចិត្តចំណែនគេ ឃើញគេល្អអីបន្តិចមិនបានទេ តាំងរកចំណុចខ្សោយគេ និយាយចាក់ចុចអេចអូច បន្ទោសបង្អាប់ ឬពេលខ្លះ រហូតដល់ថ្នាក់បង្កាច់បង្ខូចគេទៀតក៏មាន កំណាញ់និងច្រណែនជាមេរោគបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នក ហើយក៏ជាមេរោគនាំឲ្យឈ្លោះគ្នាផងដែរមនុស្សកំណាញ់ច្រើនមិនសូវបានសុខទេរវល់តែស្ដាយខ្លាចអស់ហើយមិនសូវមានគេរាប់អានទេរីឯអ្នកចូលចិត្តចំណែនគេវិញច្រើនតែគេស្អប់រៀនលះខ្លះទៅកុំអោបកសោបពេកអីស្លាប់ទៅយកអីទៅមិនរួចទេហើយកុំច្រណែនគេអីគេមានបុណ្យគេប្រឹងទើបគេបានត្រេកអរនឹងបុណ្យគេទៅអ្នកបានទាំងបុណ្យបានទាំងមិត្តភាពហើយបើនិយាយពីផលកម្មវិញកំណាញ់នាំឲ្យក្រទ្រព្យសម្បត្តិរីឯច្រណែននាំឲ្យអាប់យួរ ចិត្តអនាថាចិត្តដែលគិតពីរឿងគេច្រើនពេកពីរឿងខាងក្រៅច្រើនពេកមានន័យថាចិត្តអ្នកដើរទៅនៅផ្ទះគេរស់នៅក្នុងជីវិតគេខ្វល់ខ្វាយតែពីរឿងគេរហូតពេលខ្លះធ្វើឲ្យខ្លួនឯងស្មុគស្មាញរកសុខមិនសូវឃើញឡើយមិនមែនមិនឲ្យគិតរឿងគេទេតែគួរតែគិតពីសុខភាពផ្លូវចិត្តខ្លួនឯងផងអ្នកខ្លះគិតគូរពីគេពេករហូតក្លាយទៅជាជំងឺដេកមិនលក់បក់មិនល្ហើយវល់វល់ខ្វល់ខ្វាយស្មុគស្មាញរហូតមិនមែនត្រឹមតែគិតឥតប្រយោជន៍ទេថែមទាំងនាំឲ្យអំពូលទុក្ខដល់គេទៅវិញប្រហែលជាដល់ពេលដែលអ្នកត្រូវរៀនកាត់ខ្លះរៀនប្រគល់ជីវិតគេឲ្យគេជាអ្នកគ្រប់គ្រងរៀនកាត់បន្ថយសម្ពាធរៀនមានបញ្ញាយល់ថាមនុស្សម្នាក់ម្នាក់ដើរតាមគន្លងកម្មរៀងៗខ្លួនគេសាងកម្មណាគេត្រូវទទួលផលនៃកម្មនោះវិញអ្នកមិនអាចទទួលជំនួសបានទេតែអ្នកអាចជួយណែនាំឬឧបត្ថម្ភឲ្យអស់ពីលទ្ធភាពរបស់អ្នកទៅហើយបើជួយបានប៉ុណ្ណាក៏ត្រូវតែចេះព្រមប៉ុណ្ណឹងសូមកុំបណ្ដោយឲ្យរឿងរ៉ាវរបស់អ្នកដទៃមកបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកច្រើនពេក ចិត្តមានសេរីភាពរឿងណាហួសហើយឲ្យវាហួសទៅចុះកុំចូលចិត្តរំលឹករំលើកឡើងវិញធ្វើអីនាំតែក្តៅក្រហាយចិត្តហើយរឿងណាមិនទាន់មកដល់ទេក៏កុំដេកព្រួយពេកអីព្រួយពេកទៅបានត្រឹមតែបង្កើតរឿងថែមប្រឹងធ្វើថ្ងៃនេះឲ្យអស់ពីចិត្តពីថ្លើមរួចដេកសប្បាយចិត្តថ្ងៃស្អែកទុកឲ្យកម្មជាអ្នកចាត់ចែងចុះម្យ៉ាងទៀតពុំសូវបណ្ដោយឲ្យពាក្យសម្ដីគេមកបំផ្លាញសេចក្តីសុខក្នុងចិត្តរបស់អ្នកយូរពេកកុំផ្ញើសេចក្តីសុខទាំងស្រុងនៅលើអ្នកដទៃគេមិនចេះតែធ្វើត្រូវចិត្តអ្នករហូតទេរៀនដោះលែងខ្លួនអ្នកពីអតីតកាល រៀនទទួលស្គាល់ការពិត ហ៊ានប្រឈមមុខចំពោះរឿងរ៉ាវទាំងឡាយ ធ្វើដំណើរទៅមុខដោយស្មារតីរឹងប៉ឹង អ្នកនឹងបានធូរស្បើយពីទុក្ខកង្វល់មិនខាន។ ចិត្តខឹងចិត្តស្អប់ សូមឲ្យចិត្តខឹងចិត្តស្អប់រលត់បាត់ទៅ ជំនួសមកវិញនូវចិត្តស្រឡាញ់ចិត្តមេត្តា ចិត្តល្អចិត្តករុណា បំណងប្រាថ្នាឲ្យសព្វសត្វបានក្តីសុខ គ្មានគំនុំគ្មានច្រណែនគ្មាននិន្ទា មានតែចិត្តត្រជាក់ មានតែចិត្តល្អ ជីវិតអ្នកនឹងបានសុខដោយធម៌មេត្តា។ កុំចាំ អ្វីៗមិនទៀងទាត់ទេ អាចត្រូវផ្លាស់ប្ដូរពេលណាក៏បាន គ្មានអ្នកណាឃាត់បានឡើយ គួរកុំធ្វេសប្រហែស កុំចាំពេលនេះពេលនោះឡើយ កុំចាំដល់ចាស់បានធ្វើល្អ មានមនុស្សច្រើនណាស់ស្លាប់មុនចាស់មកដល់ ទាន់មានជីវិតនៅ ត្រូវខំសាងល្អឲ្យហើយ ប្រឹងធ្វើទាន ខំរក្សាសីល ចម្រើនមេត្តា ស្ដាប់ធម៌ស្ដាប់អា ចម្រើនបញ្ញា គ្រាន់បានជាទ្រព្យជាប់តាមខ្លួនទៅជាតិខាងមុខអង។ ចាំរឿងខុស ចិត្តដែលមិនបានអប់រំល្អ ចូលចិត្តទៅចាំរឿងខុសៗ រឿងមួម៉ៅក្តៅក្រហាយ រឿងគេស្ដីបន្ទោសជាដើម នឹកឡើងពេលណា ក៏នាំរឿងក្តៅក្រហាយនោះត្រឡប់មកវិញ ពេលខ្លះរឿងនោះកើតរាប់ឆ្នាំមកហើយក៏សឹងមាន ត្រូវតែរៀនភ្លេចខ្លះទៅ កុំសូវនឹកវាពេក រឿងណាហួសហើយ ឲ្យវាហួសទៅចុះ កុំរំលឹករំលើកធ្វើអី ព្រោះរំលឹកទៅ បានតែក្តៅក្រហាយឥតប្រយោជន៍ វបដិសារី តែងតាមលងបន្លាចមនុស្សណាដែលចូលចិត្តនឹកវា ក្នុងជីវិតនេះ មានរឿងល្អក៏ច្រើនណាស់ដែរ រឿងបុណ្យកុសល គុណម៉ែគុណឪ គុណព្រះរតនត្រ័យ គុណគ្រូឧបជាយាចា អំពើល្អដែលខ្លួនធ្លាប់ធ្វើហើយ សិលដែលខ្លួនធ្លាប់រក្សាហើយ យើងត្រូវព្យាយាមនឹកដល់អំពើល្អនោះរឿយរឿយ អំពើល្អនោះនឹងកើតកើនចម្រើនក្នុងចិត្តយើង ចិត្តយើងនឹងបានស្រស់ស្រាយច្រើនមិនខាន។ គេមិនដូចយើង មនុស្ស7កោដនៅលើផែនដីនេះ មានចិត្ត7កោដដែរ គេមានរបៀបគិតរបស់គេ យើងមានរបៀបគិតរបស់យើង ម្នាក់ម្នាក់មានចំណេះដឹង មានការយល់ឃើញខុសៗគ្នា អ្នកមិនអាចបង្ខំគេឲ្យគិតដូចយើងបានគ្រប់រឿងបានទេ តែអ្នកអាចណែនាំពន្យល់ហេតុផលរបស់អ្នកឲ្យគេបានដឹងឲ្យអស់ពីសមត្ថភាពអ្នកទៅ បើគេស្ដាប់បានជារឿងល្អ បើគេស្ដាប់មិនបានទេក៏មិនដឹងទៅធ្វើម៉េច បើមួម៉ៅទៅបានត្រឹមតែកើតទុក្ខខ្លួនឯង តែអ្នកនៅតែអាចប្រដែប្រដៅណែនាំឲ្យអស់ពីសមត្ថភាពអ្នក បើណែនាំហើយគេមិនស្ដាប់ទេ កម្មអ្នកណាអ្នកនឹងទទួលទៅ កុំដោយសារតែរឿងគេនាំឲ្យអ្នកកើតទុក្ខឡើយ មនុស្សម្នាក់ម្នាក់សន្សំនិស្ស័យមកផ្សេងផ្សេងគ្នា គេមិនដូចអ្នក អ្នកក៏មិនដូចគេដែរ រៀនទទួលស្គាល់ការពិត រៀនព្រម រៀនកុំចង់ខ្លាំងពេក រៀនអនុញ្ញាតឲ្យគេខុសពីយើង អ្នកនឹងបានធូរស្រាលពីទុក្ខកង្វល់មិនខាន កុំប្រមាទ ជីវិតយើងម្នាក់ម្នាក់មិនទៀងទាត់ទេ អាចផ្លាស់ប្ដូរប្រែប្រួលពេលណាក៏បាន អ្នកអាចជួបគ្រោះថ្នាក់ ឬធ្លាក់ខ្លួនឈឺ ឬត្រូវបាត់បង់ជីវិតដោយហេតុណាមួយក៏ថាបាន និយាយនេះមិនមែនឲ្យភ័យទេ តែត្រូវតែមានស្មារតី កុំធ្វេសប្រហែសឡើយ កុំគិតថានៅក្មេង ឬចាំពេលនេះចាំពេលនោះទើបធ្វើបុណ្យឡើយ ប្រយ័ត្នស្លាប់ទៅទាំងដែលមិនបានធ្វើបុណ្យអ្វីសោះ ទាន់មានពេល ត្រូវប្រឹងសាងល្អឲ្យហើយក្នុងថ្ងៃនេះ កុំចាំថ្ងៃស្អែក បើមានពុកម៉ែ ត្រូវមើលថែគាត់ឲ្យអស់ពីចិត្តពីថ្លើម បើនៅក្មេង ត្រូវប្រឹងប្រែងស្វែងរកវិជ្ជាដាក់ខ្លួន ពេលមានសុខភាពល្អ ត្រូវសន្សំទ្រព្យផង សន្សំបុណ្យផង ចម្រើនបញ្ញាផង កុំភ្លេចខ្លួន កុំប្រមាទ គ្រោះថ្នាក់មើលមិនឃើញទេ ហើយជីវិតមិនទៀងទាត់ឡើយ មុននឹងស្លាប់ យ៉ាងហោចណាស់ក៏បានសន្សំបុណ្យទុកខ្លះដែរ កុំឲ្យទៅវិញទាំងដៃទៅទេ ពេលវេលារបស់អ្នកនៅលើផែនដីនេះ មិនសូវសម្បូរឡើយ ត្រូវឆ្លៀតធ្វើល្អ សន្សំកុសល សាងបញ្ញា ទើបបានប្រសើរទាំងបច្ចុប្បន្ន និងអនាគត ស្លាប់ទៅយកអ្វីទៅមិនបានទេ ត្រូវប្រឹងវិជ្ជសំពាយបុណ្យ ឲ្យបានច្រើនជាងសំពាយបាប ទើបជីវិតបានប្រសើរខ្ពង់ខ្ពស់ក្នុងពេលអនាគត គិតខុស ពេលគ្រោះថ្នាក់បាក់ដៃម្ដង កើតទុក្ខមួយ ខ្លាចគេឈប់ស្រឡាញ់ កើតទុក្ខមួយទៀត ខ្លាចលែងសង្ហា កើតទុក្ខមួយទៀត ខ្មាស់គេ កើតទុក្ខមួយទៀតស្ដាយក្រោយកើតទុក្ខមួយទៀតរឿងមិនល្អកើតឡើងតែម្ដងទេតែចិត្តល្ងង់បង្កើតកូនចៅទុក្ខឲ្យខ្លួនអ្នកច្រើនដងថែមទៀតបើរឿងអាក្រក់កើតឡើងហើយចាត់ទុកវាជាផលបាបទៅចុះអ្នកអាចរៀនសូត្រពីវាបានតែកុំស្ពាយវាតាមខ្លួនយូរពេកអីបោះវាចោលទៅរៀបចំជីវិតអ្នកជាថ្មីរៀនផ្ដល់សេចក្តីសង្ឃឹមឲ្យខ្លួនឯងរៀនទទួលស្គាល់ការពិតរួចបន្តដំណើរទៅមុខទៀតខ្សោយស្មារតីមួយថ្ងៃមួយថ្ងៃមិនដឹងគិតរឿងអីខ្លះទេចេញពីរឿងមួយចូលរឿងមួយចេញពីអ្នកនេះចូលអ្នកនោះចិត្តដើររហូតគ្មានទីសំចតត្រឹមត្រូវយូរយូរទៅចិត្តអ្នកនឹងរវើរវាយរកសុខមិនសូវឃើញឡើយចិត្តដែលចេះតែគិតរឿងគេពេកคล้ายជាចិត្តអនាថាគ្មានផ្ទះសម្បែងគួរឲ្យអាណិតក្រៃពេកកុំសូវបណ្ដោយឲ្យចិត្តអ្នកគិតរឿងខាងក្រៅច្រើនពេករៀនទាញវាមកនៅក្នុងផ្ទះគឺរូបរាងកាយអ្នកវិញរៀនមានស្មារតីដឹងខ្លួនថាអ្នកកំពុងធ្វើអ្វីកំពុងគិតអ្វីកំពុងនិយាយអ្វីឲ្យស្មារតីតាមដានសកម្មភាពអ្នកជាប្រចាំអ្នកធ្វើអ្វីក៏មានស្មារតីដឹងខ្លួនថាអ្នកកំពុងធ្វើកិច្ចការងារនោះម្យ៉ាងទៀតទម្លាប់តាមដានចិត្តអ្នកវាគិតរឿងល្អក៏ដឹងថាវាគិតរឿងល្អវាគិតរឿងមិនល្អក៏ដឹងថាវាគិតរឿងមិនល្អហើយកុំបន្ទុះសារាយជាមួយនឹងវាអីជាធម្មជាតិនៃចិត្តតែងតែគិតរឿងល្អខ្លះមិនល្អខ្លះអីចឹងឯងតែអ្នកត្រូវតែតាមដានមើលវាជាប្រចាំហើយព្យាយាមទាញវាឲ្យដើរក្នុងផ្លូវត្រូវវិញធ្វើយ៉ាងនេះចិត្តអ្នកនឹងនៅជាមួយខ្លួនអ្នកបានច្រើនចិត្តអ្នកនឹងរឹងមាំមិនសូវរវើរវាយឡើយកុំសន្សំចិត្តខឹងកុំសន្សំចិត្តស្អប់រៀនមើលមនុស្សផ្នែកខាងល្អកុំប៉ិនមើលទោសគេពេកអ្នកណាក៏មានកំហុសដែរបើគេអាក្រក់នេះក៏គេមានល្អនោះខ្លះដែរកុំទើសគេច្រើនពេកកើតទុក្ខតែខ្លួនឯងបើគ្នាខុសជួយកែគ្នាទៅជួយដោយចិត្តមេត្តាបើគេធ្វើតាមជារឿងល្អបើគេមិនធ្វើតាមទេជាកម្មរបស់គេអ្វីដែលអ្នកត្រូវធ្វើអ្នកបានធ្វើរួចហើយកុំមួម៉ៅពេកអីមួម៉ៅទៅពិបាកតែខ្លួនឯង ខ្ញុំក៏ចេះខឹងដែរ តែខ្ញុំឆាប់បាត់ ខ្ញុំចេះច្រណែន តែខ្ញុំឆាប់ដូរចិត្ត ខ្ញុំចង់និយាយដើមគេដែរ តែខ្ញុំប្រឹងឃាត់មាត់ខ្ញុំ ខ្ញុំក៏ខ្ជិលដែរ តែខ្ញុំខ្លាចមិនបានជោគជ័យ ខ្ញុំចេះស្រឡាញ់ តែខ្ញុំមិនហួងហែងខ្លាំងទេ ខ្ញុំអស់កម្លាំង តែខ្ញុំមិនអស់សង្ឃឹមទេ ខ្ញុំចេះខ្លះដែរ តែខ្ញុំនៅតែរៀន ខ្ញុំលំបាក តែខ្ញុំត្រូវតែអត់ធន់ ខ្ញុំចង់បានល្អ តែបើមានរឿងមិនល្អ ក៏ខ្ញុំត្រូវតែហ៊ានទទួលដែរ។